ដល់យើងនាំខ្ញុំមកមើលនៅដល់ថ្ងៃហ្នឹងយើងចេញនៅវីដេអូមួយគឺការអំពីយេសាគណៈវិជាទៀងប្រឡងសញ្ញាបត្រទុតិយភូមិឆ្នាំ2018ឥឡូវយើងងាកមកមើលលំហាត់ជើងអស់គ្នាដល់លំហាត់ទី1ដល់រង្វង់ទី1គេឲ្យយើងគណនាលីមីតគណនាលីមីតដឹងថារៀងវាជួយយ៉ាងអីដើម្បីដឹងថាវាជួយយ៉ាងអីយើងជំនួយមកដោយក្លែង x យើងជំនួសដោយ bonon bonon លើជារេនៅតែ bonon ហើយលិនលិន x យើងជំនួសដោយ bonon តាំងទៅជាលិន bonon លិន bonon ជិញ bonon ដូចគ្នានៅលើមួយចំនួនលើក bonon លើជាងមួយចំនួននៅតែ bonon bonon គុណនឹង3នៅតែ bonon ហើយដក1ចឹង3គុណ bonon ដក1ចឹងនៅចូលរៀងនេះចូលយ៉ាងអីនេះចូលរៀងបូកណននៅលើបូកណនរៀងមិនកំណត់ដល់ចូលរៀងបូកណនលើបូកណនយើងត្រូវចាប់ដេក្រេធំជាកតាដល់ដេក្រេធំយើងគឺអ៊ីក្រេអញ្ចឹងយើងចាប់អ៊ីក្រេជាកតានៅសល់1បូកនឹងលិនអ៊ិចនៅលើអ៊ីក្រេដូច្នេះយើងចាប់វាជាកតាហើយសំណួរហើយខាងក្រោមពី3គឺយើងចាប់ x ក្រេដែរនៅសល់3ដក1នៅលើ x ក្រេអញ្ចឹងយើងចាប់ដើមសម្រួល x ក្រេចោលមកនៅសល់ limit x ក្រេត្រូវ4 non នៃ1បូកនឹង ln x នៅលើ x ក្រេនៅលើ3ដក1នៅលើ x ក្រេដូចគ្នាអញ្ចឹងយើងជំនួសមកជំនួសត្រង់ x ដោយ bonon limit យើងទៅជា1បូកនឹង ln x នៅលើ x ក្រេកាលណាយើងជំនួសដោយ bonon ទៅវាទៅជាចេះទៅនឹងវាទៅជា limit x ទៅរក bonon នៃ ln x នៅលើ x ក្រេកាលណាយើងជំនួស bonon ចូលទៅអានេះវាបូក anon នៅលើ bonon តែ bonon x ក្រេគឺធំជាងអញ្ចឹងវាអាចស្មើនឹង1នៅលើវាអាចស្មើនឹងរូបមន្តវាគឺថាវានិយាយថា ln x ពេលដែលយើងជំនួសបូណនចូលទៅវាគឺជាអនុក្រមច្រាស់នៃ x ដូច្នេះវាតូចជាង x តម្លៃវាគឺតូចជាង x អញ្ចឹងនៅពេលដែលយើងមានរូបមន្ត limit x ទៅរបស់បូណននៃ ln x លើ x ក្រេគឺស្មើ0ចំណែកឯ limit នៃ x ទៅរបស់បូណននៃ1លើ x ក្រេនៅពេលយើងជំនួសបូអណនចូលទៅគឺបូអណនលើជាងនេះទៅបូអណនមួយជំនួសលើបូអណនចេញ0អញ្ចឹងនេះស្មើអីស្មើ0 0នៅលើ3ដក0អញ្ចឹងស្មើមក1លើ3 1លើ3អញ្ចឹងលីមីតទី1យើងហៅគឺ1លើ3ឥឡូវយើងងាកមកមើលលំហាត់ទី2 លំហាត់ទី2គឺលំហាត់ទីខលីមីតអីក៏ទៅរបូកអណននៃ x គីបដកអឺសេគុណ x នៅលើ2អឺសេគុណ x បូក3 x បូក1នេះគឺវាចូលរៀងដូចគ្នារៀងបូកអណននៅលើបូកអណនអញ្ចឹងជាបានអីយើងចាប់ដូចក្រេធំជាកតាដល់យើងដឹងថាអឺសេគុណ x វាគឺជាដូចក្រេធំជាកេសាថាអឺសេគុណ x កាលណាបើយើងឲ្យប្រៀបធៀបវាជាមួយ x គឺ r សេគុណ x កើនលឿនជាង
អញ្ចឹងវាកើនលឿនជាងអញ្ចឹងវាជា degree ធំនៃ limit មួយហ្នឹងអញ្ចឹងយើងចាប់ដើមចាប់វាមកវាចុះទៅដល់បួនអននៃ r = x កត្តាហ្នឹង x គីបនៅលើ r = x ដក1នៅលើខាងក្រោមយើងចាប់ r = x ជាកត្តានេះមកនៅសល់ r = x ចាប់ r = x នៅសល់2បូក 3x នៅលើ r = x បូក1នៅលើ r = x អញ្ចឹងយើងសម្រួលវាមកសម្រួលអឺសម្រួល x ចោលមកចុះនៅសល់ limit x ទៅរបួនអនន័យអឺ x គីបនៅលើ r = x ដក1នៅលើ2បូកនឹង 3x នៅលើ r = x បូក1លើ r = x អឺដូចខ្ញុំបានប្រាប់អញ្ចឹងកាលណាអឺ x ប្រៀបធៀបជាមួយនឹង r = x គឺ r = x ដែលធំជាងវាជាចំនួនដែលធំជាងអញ្ចឹងមួយចំនួនលើអណនមួយចំនួនលើអណនគឺវាចេញ0អញ្ចឹង0.1លើ2យើងដាក់ដែរហើយយើងជំនួសមកនេះ x នៅលើមួយចំនួនធំជាង0ដែរអញ្ចឹងគឺវាចេញ0បូក0មួយលើក៏0អញ្ចឹងចំណោយយើងគឺ .1 នៅលើ2ឥឡូវយើងធ្វើលំហាត់ទី2ហើយឥឡូវយើងងាកមកចូលនៅលំហាត់ទី3របស់យើងគឺ limit x ទៅ0នៃមួយចំនួននេះលំហាត់ទី3របស់យើងគឺlimit x ទៅរ0នៃ r = x + 2ដល់ឲ្យ r ការ៉េកតានឹង sin phi x នៅលើ phi r x ការ៉េអានេះយើងចង់ដឹងថាវាចំនួនទៅវាចូលរៀងអីអញ្ចឹងយើងចំនួនមករៀងអីយើងចំនួនមកអឺ0អឺក្រេអឺក្រេដកអឺក្រេជិញ0 0គុណនឹង sin sin 0គុណនឹង phi 0អញ្ចឹង sin 0 0នៅលើ phi អឺ x យកជាក្រេអញ្ចឹង x គុណនឹងអឺ phi ជិញ0 0ក្រេ0អញ្ចឹងរៀងមិនកំណត់0លើ0ចឹងយើងមិនកំណត់សូនលើសូនយើងត្រូវបំរែងទៅជារូបមុនឲ្យខ្ញុំដូចខ្ញុំបានខាងលើចឹងគឺ limit ដូចជារូបមុនខ្ញុំបានដាក់នៅខាងនេះចឹងខាងមុខហ្នឹង limit x ទៅ0នៃ r = x ដក1លើ x ស្មើ1យើងត្រូវបំរែងទៅជារូបមុនហ្នឹងរូបមុនហ្នឹងអញ្ចឹងឥឡូវយើងមកមើលបងប្អូនអញ្ចឹងដបងជំហានដបង limit x ទៅ0អញ្ចឹងយើងចាប់ r ការ៉េជាកតាមកបានអឺការ៉េអញ្ចឹងនៅសល់អីអានេះជឿមានអារូបមន្តអឺ a ស្វ័យគុណ m បូក n ស្មើនឹង a ស្វ័យគុណ m គុណនឹង a ស្វ័យគុណ n អញ្ចឹងតំណងបើខ្ញុំចាប់អឺការ៉េចេញមកអញ្ចឹងអានេះវានៅសល់អឺស្វ័យគុណ x ដក1គុណនឹង sin phi xsin phi x
អញ្ចឹងអាហាងក្រុមនេះខ្ញុំអាចបន្លែងថាចេះបានអត់អានេះទៅជាអឺក្រេជាមួយខាវផៃអិចក្រេបានអត់យើងគុណបញ្ចូលវាមកវិញដូចដើមណាយើងក្រេយើងដាក់ខាងលើមកអឺយើងគុណចូលវិញដូចដើមអញ្ចឹងស្មើនឹងលីមីតអិចក្រេ0អឺនេះសម្រួលដាច់បោះខ្ញុំនឹងសតអឺសេគុណអិច1លើស៊ីនផៃអិចអាកន្លែងស៊ីនផៃអិចនេះយើងមានរូបមួយទៀតតកតងទៅនឹងផៃអិចគុណនឹង phi x ខ្ញុំអាចសួរចាំបានយើងមានរូបមន្តមួយទៀតគឺ limit x ទៅ0នៃ sin x នៅលើ x ស្មើ1ណាយើងមានរូបមន្តហ្នឹងអញ្ចឹងអានេះ sin phi x លើ phi x ស្មើ1ណាស្មើ1អញ្ចឹងនៅសល់អានេះវានេះ sin phi x នៅលើ phi x ហ្នឹងដូចជា x ធំមកចុះស្មើ1ចំណុចសំលីមីតទៅប៉ុណ្្នេះទេលីមីត x ទៅ0នៃអឺសេគុណ x ដូចខ្ញុំប្រាប់ចឹងគ្រូបំមុនយើងនេះអឺសេគុណ x នៅលើ x សំ1គ្នាអញ្ចឹងអាប៉ុណ្្នេះអឺសេគុណ x នៅលើ x នេះសំ1ណា1 1គុណនឹង sin phi នេះ sin phi x លើ phi x សំ1អញ្ចឹងនៅសំ1លើហ្មងនៅសំយកដាក់សិនហ្មងអឺសេគុណ x ដក1នៅលើ x កតាឲ្យ sin phi x នៅលើ phi x កតាឲ្យ1លើ phi បាទបានជឿដាក់ស្មើប៉ុណ្្នេះ1អានេះក៏1អញ្ចឹងនឹងសល់ចំណុចយើង1លើ phi k